ពោះស្នាមជ្រុញជ្រួញកន្ទុយភ្នែកនិងស្បែកខ្មៅស្រអាប់វិធីធ្វើម៉ាស់លាបមុខពេលយប់សម្រាប់ពន្យាភាពចាស់ជួមអាចរុយស្បែកស្ងួតរញើធំស្បែកសមិនស្មើគ្នានិងមុខសរសៃក្រហមហើយធ្វើឲ្យស្បែកទន់សភ្លឺថ្លាគ្មានជាងវ័យតាមពីប្រើយកដំបូងរូបមន្តនេះប្រើបានទាំងបុរសនិងនារីគ្រឿងផ្សំដែលបងប្អូននឹងត្រូវការមានដូចជា Garnier Skin Natural ជាប្រភេទម៉ាស់លាបពេលយប់ Garnier Skin Natural Ageless White Sleeping Mask ល្អសម្រាប់បង្រួមរញើជាបាជួមស្បែកស្ងួតនិងធ្វើឲ្យស្បែកមើលទៅក្មេងជាងវ័យគ្រឿងផ្សំបន្ទាប់ដែលបងប្អូននឹងត្រូវការគឺចាយប្រទាលកន្ទុយក្រពើចំនួន2ស្លាបព្រាកាហ្វេចាយប្រទាលកន្ទុយក្រពើអាចជួយព្យាបាលមុខសរសៃក្រហមនិងស្បែកមុខក្រហមចាយប្រទាលកន្ទុយក្រពើអាចជួយបានច្រើនព្រោះវាអាចជួយសម្រួលនិងជំរុញការជួសជុលរបស់ស្បែកនិងថែមទាំងជួយកាត់បន្ថយការឈឺចាប់ទៀតផងហើយបងប្អូនត្រូវការសេរ៉ូមវីតាវ៉ៃចំនួន2គ្រាប់វីតាវ៉ៃជួយកាត់បន្ថយស្បែកខ្មៅស្នាមអុចខ្មៅស្នាមមុនខ្មៅដោយសារពន្លឺថ្ងៃនិងស្នាមអុចផ្សេងទៀតដែលមាននៅលើស្បែកជួយឲ្យស្បែកសភ្លឺថ្លាមករលោងពីខាងក្នុងសូមកូនច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អបន្តប្រើរូបមន្តនេះជាប្រចាំលាយហើយស្នាមជ្រុញជ្រួញកន្ទុយភ្នែកជួមនិងស្នាមអុចខ្មៅបងប្អូនអាចទុកល្បាយនេះនៅក្នុងសីតុណ្ហភាពធម្មតារបៀបប្រើប្រាស់សូមលាបម៉ាស់នេះបន្ទាប់ពីលាងមុខរួចភ្លាមមុនពេលចូលគេងទុកចោលពេញមួយយប់រួចលាងជម្រះចេញនៅពេលព្រឹកបងប្អូនអាចប្រើរូបមន្តនេះជារៀងរាល់យប់តែមុខរបស់បងប្អូននឹងមើលទៅទន់មករលោងក្មេងជាងវ័យនិងភ្លឺថ្លាតាំងពីយប់ដំបូងចាប់ពីពេលនេះតទៅសញ្ញានៃភាពចាស់ជួមស្នាមអុចខ្មៅនិងស្នាមផ្សេងនឹងបាត់ចេញពីផ្ទៃមុខរបស់បងប្អូនបន្តិចម្ដងខ្ញុំប្រកាសថាបងប្អូននឹងឃើញប្លែកតាំងពីការប្រើប្រាស់សប្តាហ៍ដំបូងខ្ញុំសង្ឃឹមថាវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូនប្រសិនបើបងប្អូនចង់បានរូបមន្តធ្វើឲ្យផ្ទៃមុខសបន្ថែមទៀតសូមចុចលើវីដេអូនេះអរគុណច្រើនសម្រាប់ការទស្សនាជួបជាមួយនឹងនាងខ្ញុំមកនៅវីដេអូបន្តទៀតសូមជម្រាបលា